វិធី Hong Soy មកវិជាសាស្ត្រប្រតិរទេសនិកជនយើងនឹងបន្តប្រធានបទបន្តទៀតជាមួយនឹងចាប់បណ្ឌិត Hong Soy របស់យើងគឺអ្នកគ្រូ Naly អ្នកគ្រូសំចេញបន្តចាមុននេះមិញយើងនិយាយដល់ថារិស័យទោះបីជាធ្លាក់យ៉ាងណាក៏យើងអាចធ្វើឲ្យឡើងបានដែរចាគឺករណីបែបនេះគឺខ្ញុំចង់បញ្ជាក់តិចថាយើងមិនអាចកែរិស័យបដូររិស័យយើងពីធ្លាក់ទៅឡើងតាមរិស័យអឺគឺការបដូរព្រំលិខិតឬបដូរវាសនាទេគឺអត់មែនទេណាប៉ុន្តែយើងអាចធ្វើឲ្យក្រាហ្វិករិស័យរបស់យើងបដូរពីសយមកហេងបានដោយយើងប្រើកតុលៀបគឺការដាស់ភ្នួយលៀបបានន័យថានៅពេលដែលរិស័យយើងធ្លាក់ក្រាហ្វិកជីវិតយើងធ្លាក់អីទៅពេលដែលយើងទៅគោះវាឡើងមកបានន័យថាវាអត់ធ្លាក់អីតែវាក៏មិនមែនឡើងមកដល់ 100% ដែរយ៉ាងហោចណាស់ក៏វាឡើងដល់50ក្រាហ្វិកឡើង50 60ឬ70ប្រសើរជាងយើង down ធ្លាក់ដល់ 10% ឬ 20% ចំណុចហ្នឹងអញ្ចឹងឧទាហរណ៍ថារិស័យយើងនៅក្នុងខែយើងឆុងនឹងធាតឈើចោះឆុងធាតឈើតែនៅក្នុងខែធាតឈើគឺខែដែលសោយរបស់យើងហ៎ប៉ុន្តែក្នុងខែធាតឈើក៏មានថ្ងៃហេងរបស់យើងដូចគ្នាអញ្ចឹងដល់ពេលមានថ្ងៃហេងរបស់យើងហ្នឹងគឺយើងមើលជាពិសេសអ្នកដែលមានថ្ងៃខែឆ្នាំកំណើតពេញណាគាត់បានថ្ងៃខែឆ្នាំកំណើតចូល app My Destiny ទៅគឺគេមានណាដាក់លីសមករៀងរាល់ខែវាប្រកាសជាមានថ្ងៃហេងសម្រាប់កតុនលៀបឲ្យ graphic រិស័យយើងឡើងចំណុចហ្នឹងគឺសំខាន់បំផុតទោះបីជារិស័យយើងធ្លាក់នៅពេលដែលយើងបានកតុនលៀបក្នុងមួយខែម្ដងឬមួយខែពីរដងឬបីដងទោះបីរិស័យយើងធ្លាក់យ៉ាងម៉េចក៏អត់ធ្លាក់ដែរយ៉ាងហោចណាស់ក៏ជួយឲ្យការងារយើងរលូនប្រសើរឡើងមិនមែនដល់ថ្នាក់ជួបបញ្ហាធំធំយើងដោះស្រាយបាននេះអញ្ចឹងឧទាហរណ៍ថាក្នុងមួយខែទោះបីជាយើងមិនបានមានថ្ងៃកតុលៀប13ដងឬ4ដងឯងមានតែម្ដងឬ2ដងគឺក្រាហ្វិកជីវិតយើងអត់ធ្លាក់ឯងរិស័យរបស់យើងអត់ធ្លាក់ឯងអាហ្នឹងចំណុចសំខាន់ដែលយើងធ្វើឲ្យក្រាហ្វិកជីវិតរបស់យើងនឹងប្រសើរក្រាហ្វិករិស័យរបស់យើងនឹងប្រសើរហើយចំណុចដែលសំខាន់មួយទៀតដែលកាន់តែធ្វើឲ្យការកតុលៀបហ្នឹងគឺកាន់តែមានឥទ្ធិពលបានផលនឹងចំណុចហ្នឹងគឺផ្ទះរបស់យើងចា៎នៅពេលដែលផ្ទះរបស់យើងរិស័យល្អផ្ទះរបស់យើងបានរៀបហុងស៊ុយល្អនៅពេលដែលកតុនលៀបឡើងមកគឺវាធ្វើឲ្យយើងឃើញផលកាន់តែលឿនតែបើផ្ទះរបស់យើងពិឃាតបានន័យថាពិឃាតបានន័យថាយើងដូចយើងគោះចឹងមួយយើងគោះពឹងឲ្យវាឡើងមកពុបដូចវាមានអីຕົកពីលើអត់ឲ្យឡើងមកផុតទេចឹងណាគឺបានន័យថាຕົកចឹងតែយើងចង់ឲ្យគោះមកពឹងហ្នឹងគឺឡើងមកដល់លើនេះតែវាមានអីຕົកចឹងចឹងបើសិនជាករណីថាផ្ទះរបស់យើងជាផ្ទះដែលឆុងឬមួយគេហៅថាផ្ទះបាត់លុយចាករណីផ្ទះបាត់លុយដូចជាទ្វារផ្ទះរបស់យើងមានអីបាំងមិនមានខ្យល់ចូលនឹងករណីថាដូចយើងមានមាត់ចឹងតែទៅបានគេដេចិត្តចឹងណាចឹងញ៉ាំអីអត់ចូលអត់បានណានៅក្នុងករណីបែបហ្នឹងគឺអត់បានដូចគ្នាចឹងក្នុងខេដែលកតុនលៀបគឺដូចជាករណីដែលថាយើងរោលុយចូលឬក៏យើងញ៉ាំចំណីតាមពោះការសុងតាមពោះអីហ្នឹងអាហ្នឹងគឺបាក់លក្ខណៈបែបហ្នឹងតែបើសិនជាយើងត្រូវការឲ្យរលូនគឺយើងធ្វើមិនក្តោយដោយករណីយើងញ៉ាំតាមមាត់មិនមែនជាការសុំបច្ច្រកចូលទេចាហ្នឹងក្នុងករណីបែបហ្នឹងអញ្ចឹងនៅពេលដែលយើងកតុនលៀបដូចគ្នាយើងកតុនលៀបផ្ទះយើងរៀបចំល្អរិស័យហុងស៊ុយល្អនៅពេលដែលយើងកតុនលៀបគឺយើងបាន 100% ទេតែដល់ពេលរិស័យកតុនលៀបរបស់យើងនៅក្នុងផ្ទះដែលផ្ទះរបស់យើងហុងស៊ុយមិនល្អយើងអត់បាន 100% ទេតែយ៉ាងហោចណាស់គឺយើងបាន30ទៅ 40% ដែរប្រសើរជាងយើងអត់បានធ្វើអីសោះចាចំណុចដើមអញ្ចឹងចំណុចដើមអ្វីដែលខ្ញុំខែជាងគេបំផុតសម្រាប់រិស័យរបស់មនុស្សម្នាក់ទោះបីជាយើងរិស័យធ្លាក់បែបណាក៏ដោយបើផ្ទះរបស់យើងល្អគឺដាច់ខាតអត់ធ្វើឲ្យយើងធ្លាក់អីហើយសំខាន់ឲ្យតែយើងដឹងថាតើពេលណាយើងធ្លាក់ពេលណាយើងឡើងយើងយកស្អីគេមកទប់ដូចករណីដែលខ្ញុំបានជម្រាបមុននេះមិញអញ្ចឹងបើសិនជាយើងធៀតឈើយើងឆុងអញ្ចឹងយើងពាក់កៅអីដែលទៅពិឃាតអាទឹកឆុងហ្នឹងដូចករណីគេយកកំភ្លើងមកភ្ជុងយើងអញ្ចឹងបើយើងមានអាវក្រោះណាបើយើងមានអាវក្រោះគេបាញ់យើងក៏មិនស្លាប់ទេអត់ច្រើនខ្ទាតមិនតិចទៅឬរបួសតិចតួចតែយើងអត់ស្លាប់ទេណាហ្នឹងគឺករណីដែលយើងដឹងមុនណាយើងមានរបស់ការពារប៉ុន្តែបើសិនជាយើងអត់មានទេដាក់មកពងយើងនឹងស្លាប់អត់ទេហ្នឹងអញ្ចឹងអញ្ចឹងចំណុចសំខាន់នៅពេលដែលយើងចង់កែប្រែរិស័យរបស់យើងជួយទៅមិនសម្រួលឧបសគ្គធំធំនឹងបង្រួមមកតូចតូចនឹងយើងបានចំណុចដែលសំខាន់បំផុតកូនសោជីវិតរបស់យើងគឺថ្ងៃខែឆ្នាំកំណត់នឹងម៉ោងកើតអញ្ចឹងថ្ងៃខែឆ្នាំកំណត់នឹងម៉ោងកើតរបស់យើងគឺធ្វើឲ្យយើងដឹងថាកូនសោជីវិតរបស់យើងទៅចាក់យ៉ាងម៉េចផ្លូវដើរដែលយើងកំពុងដើរតើពេលណាវាប៉ះកន្លុក
ពេលណាជាប្រភេទថ្នល់ highway បាទណាផ្លូវ highway អញ្ចឹងបើផ្លូវ highway ចង់ជន់120 140ជន់ទៅតែបើសិនជាករណីថាផ្លូវខ្លះគឺដូចផ្លូវ highway អញ្ចឹងតែផ្លូវ highway ប៉ះចំដាច់ទឹកក្លុកយើងអត់ដឹងថាកន្លែងហ្នឹងក្លុកទេតែយើងជន់លឿនទៅយើងមិនធ្លាក់បាក់កស្លាប់ចឹងដូចគ្នា business ដែលយើងធ្វើដូចគ្នានៅពេលដែលយើងធ្វើយើងគិតថាខ្លាំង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 ប៉ុន្តែយើងអត់បានមើលរិស័យខ្លួនយើងថាអូឆ្នាំនេះយើងនឹងធ្លាក់រឿងអីមួយយើងដាក់ទុនទៅភ្លុំយើងគិតរំពឹងថាបានតែវាអត់បានទេវាអត់ខុសពីអ្វីដែលយើងបើកឡានលើផ្លូវ highway ហើយវាចំអា highway ហ្នឹងដាច់ផ្លូវអញ្ចឹងឡានហ្នឹងមិនត្រូវធ្លាក់ក្លុកហើយបាក់កហើយអាហ្នឹងមិនមែនធ្លាក់ធម្មតាទេនេះគឺករណីស្ថីខ្សែធុនគឺក្នុងករណីបែបហ្នឹងគេថាហេតុអីបានថាខ្ញុំមិននិយាយទេសថៃថៃក៏ធ្លាប់មានបញ្ហាចំណុចហ្នឹងដែរណាសថៃថៃក៏មានបញ្ហាចំណុចហ្នឹងតែស្អីខ្លះគឺគាត់អត់ជឿរឿងហ្នឹងទេតែគាត់ជួបបញ្ហាគឺខ្សែធនតែសថៃលេខ1ថៃគឺគាត់ខែមែនតែនរឿងចំណុចរាសីនឹងអូហេងហ្នឹងអញ្ចឹងវាក្រៅខ្ញុំនឹងនិយាយនឹងខេសហ្នឹងអឺដើម្បីជា case study ដល់បងប្អូនខ្មែរយើងឲ្យដឹងថាអ្នកជោគជ័យមិនមែនគាត់ជោគជ័យដែលចៃដន្យនេះចាអរគុណច្រើនប្រិមត្តរទេសនិកជននៅវគ្គក្រោយយើងនឹងបន្តប្រធានបទមួយនេះទៀតខណៈនេះពួកយើងទាំងអស់គ្នាក៏សូមអញ្ញាតសម្រាប់បន្តិចសិន